យម៉ែបណិត1000ជាងបណិតស៊ីទាំងអស់ហើយនឹងឈៀលហើយទេបណិតស៊ីទាំងអស់គាត់ក្របបណិតហ្នឹងក្រប5ហ្នឹងរស់ដល់4 500ក្របຕົកបាញ់បាទនេះអាភៅឯងអើយអើយណាខ្មៅខ្មៅជួយអាខ្មៅមកក្របងាប់វ៉ៃអញបណ្ដោយឯងចិត្តខ្ញុំមួយអត់ឈប់ទៅជួយជួយអានេះបាញ់ខ្ញុំមែនអានេះគាត់ជួយការតខេវ៉ៃនេះក្រៃមិនភ្លើងលៃភ្លើងលៃភ្លើងឈប់បុកទៅបណ្ដោយបើបុណាចាំយូគុំណែគុំណែមួយងាប់បាត់ឆែកភ្លើងងាប់ងាប់បាត់ហើយអាក្រៃនឹងងាប់បាត់ហើយវិញវិញជួយមួយឯងចុះយកលើកសិនប៉ណិតប៉ណិតលើកសិនអត់អីលើកលើកមកថ្មហ្នឹងមកថ្មអត់អីជួយមួយបុកមួយទៀតអាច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 ទេអីមើលគាត់បង្ការស៊ីហើយចូលចេញទៅទៅទៅអឺទួលបាយមួយមួយដៃគេខ្ញុំលើកគ្នាសិនចាំបាត់អឺពីឆ្លៃមកទួលនេះនោះនឹង2នាក់ពេលលិចប្រាក់ចូលមើលអាក្រៅសូនមើលអាក្រៅសូនឃើញអត់ឃើញអានឹងក្រៅសូនតែមិនខ្វល់ទេអត់ក្របមកខាងម៉ែមកក្របវាមានអាពីរធីមនឹងមកដូចពីនេះឯងនឹងឡើយនឹងខ្ញុំចាប់ទៀតធីមស្អីគ្នាបងទីនេះមកបងអូអាក្នុងផ្ទះនឹងអស់3នាក់គ្នាវាសោះសាក់តបតែគេតែគេណានេះកថានេះកថាហើយស្មាត់គេមានអាក្រៅមកមួយទៀតអានេះកធនអឺមានអាមួយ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 នេះតបមកអានេះកធនអានេះមិនអាមុនកថាអានេះកធនវាអាក្រៅសូនទៀតអើយើណាត់តបបងនេះណាត់តបបងចាក់បានហើយយើងមិនអាចអួតរីមេកទេអុយម៉ែបណិត1000ជាងបណិតស៊ីទាំងអស់ហើយនឹងឈៀលហើយទេបណិតស៊ីទាំងអស់គាត់ក្របបណិតហ្នឹងក្រប5ហ្នឹងរស់ដល់4 500ក្របຕົកបាញ់